អូយមកវិញជុត មើលពីដើមវីដេអូមកក៏ដឹងថារោគរៈប៉ុណ្ណាដែរឆ្នាំប៉ុន្តែបើបែកមកមើលវីដេអូវិញណាគឺនិយាយថាសោចរហូតតែមើលវីដេអូពេញសកម្មភាពទៅឆេងម៉េងនៅស្រុកកំណើតធ្វើដំណើរផ្លូវឆ្ងាយអញ្ចឹងគឺត្រូវងើបឲ្យលឿនតិចងើបតាំងពីម៉ោង3ដើម្បីទៅកំងទាព្រោះត្រូវដឹកទៅស្រុកកំណើតឆ្នាំនេះរៀងរោគរៈបន្តិចព្រោះដោយសារប្តីប្តីជាប់រវល់ធ្វើការទាំងអស់គ្នាក្រៅពីយប់ជិះឡានឈ្នួលទៅទៀតហើយងើបតាំងពីម៉ោង3ធ្វើដំណើរពីភ្នំពេញទៅខេត្តកំពង់ចាមនិយាយទៅឡានឈ្នួលនេះគ្រប់ទឹកតែម្ដងព្រោះដោយសារសត្វតែក្មេងៗពេញមួយឡានតែម្ដងយប់មិញគេងអត់លក់ទេព្រោះដោយសារអីសប្បាយចិត្តហើយនឹងរំភើបពេកព្រោះបានទៅស្រុកកំណើតនៅតាមផ្លូវស្រស់ស្រាយហើយបានញ៉ាំនំនៅស្រុកកំណើតដែលល្បីប្រចាំខែទៀតនំពងបងបងហើយឃើញថាអ្នកខ្លះដេកចំហមាត់អីអញ្ចឹងណាអត់ងុយតាំងពីយប់មកហើយនិយាយថាមួយឡានហ្នឹងគឺសិតតែស្រីទាំងអស់ណាត់គ្នាថាងើបម៉ោង3ចេញទៅណាម៉ោង4មានណាម៉ោង5ជាងមិនបានចេញទីបំផុតក៏បានមកដល់ទិសដៅហើយនឹងតាន់ម៉ោងទៀតជិះប្រហែលជា2ម៉ោងពេលទៅត្រូវជុំគ្នាមកដល់កន្លែងមុនម៉ោង8ព្រឹកបងបងគ្រាន់តែស្ហុយទៅមករៀងក្រែលដែរប៉ុន្តែសប្បាយណាស់មើលតែក្មេងៗគឺរៀបចំជូនអវ៉ាន់គឺស្វាហាប់ទាំងអស់គ្នាតែម្ដងម្នាក់ម្នាក់ញាប់ដៃញាប់ជើងអត់ចេះហត់បើបានចឹងរាល់ថ្ងៃដឹងល្អមិន ពីផ្ទះមកភ្នំប៉ារៀងឆ្ងាយបន្តិចដែរចង់ហើយមានតែឲ្យឡានឈ្នួលគាត់ជិះហួសឲ្យមកដល់ច្រកចូលតែម្ដងដោយសារពីច្រកចូលនឹងទៅដល់ភ្នំវាឆ្ងាយដែរអញ្ចឹងត្រូវធ្វើដំណើរពីបៃតងដោយសារយើងជិះឡានពីផ្ទះមកមួយតង់ហើយត្រឹមច្រកចូលយើងជិះម៉ូតូឬក៏ដើរថ្មើរជើងប្រហែលជា1គីឡូដីទៅមុខទៀតមានអ្នកខ្លះដើរអ្នកខ្លះជិះម៉ូតូអញ្ចឹងណា ថ្ងៃនេះមិនមែនត្រឹមតែមកឆេងមេងទេគឺនិមន្តព្រះសង្ឃមកសង្ឃទាននិងឆ្លងម៉ងថ្មីដែលទឹមតែធ្វើឲ្យជូនប៉ាឃើញថាម្នាក់ម្នាក់គឺញាប់ដៃញាប់ជើងហើយសាមគ្គីគ្នាមែនតើ យមេត្រីថ្លៃវិសិទ្ធសូមបានឃើញខពិតសំដោយចិត្តប្រាថ្នាសូមសិលមងឧកាសា បន្ទាប់ពីធ្វើសង្ឃទានហើយនឹងវិធីឆ្លងមុខម៉ងហើយក៏មានសកម្មភាពក្មេងៗមួយចំនួនផងដែរនិយាយទៅគឺសប្បាយរីករាយខ្លាំងមែនតើមានអីសប្បាយជាងជួបជុំបងប្អូនទេណោះមិនថាតែក្មេងៗទេចាស់ៗក៏សប្បាយដែរព្រោះអីងាយណាស់បានជួបជុំគ្នាតើតែមានបុណ្យទានអញ្ចឹងបានជួបជុំគ្នាម្ដងមើលតែមកកូនស្រីគឺដឹងហើយថារំភើបប៉ុណ្ណា បាយលេងនេះមានណានេះមានទៅណា ដំបូងឡើយថាឲ្យពូគាត់ជូនដើរលេងជុំវិញភូមិឲ្យបានឆ្ងាយតិចណាឃើញថាជីសប្បាយយកប៉ុន្តែដោយសារក្តៅពេកហើយអត់មានដបូលទៀតខ្លាចក្តៅដល់កូនកូនអញ្ចឹងកូននាំគ្នាចូលផ្ទះញ៉ាំតឹងពៅទៅមួយថង500អញ្ចឹងវីដេអូសកម្មភាពនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងជួបគ្នានៅក្នុងវីដេអូក្រោយទៀតណាបាយ។